វត្តគោលការណ៍របស់បករតអំពីកម្មវិធីកោដោជាកសាងចិត្តបត្តិថ្មីនៅតាមឃុំតំបន់ឆ្នេរឯសរិយាលតំបន់សេដ្ឋកិច្ចលំបាកខ្លាំងរដ្ឋអំណាចបណ្ដាភូមិភាគរឿងនឹងបណ្ដាអង្គភាពកងកម្លាំងប្រដាប់អាវុធរបស់ខេត្តគៀនយ៉ាងតែងតែសកម្មគិតគូរឲ្យមានមានក្រជាឡើងក្នុងជីវភាពរស់នៅដោយភារកិច្ចការពារសិទ្ធិអធិបតេយ្យភាពសន្តិសុខព្រំដែនជាតិព្រមទាំងជាអង្គភាពឈើជើងនៅលើភូមិសាស្ត្របណ្ដាអង្គភាពកងតោបខេត្តគៀនយ៉ាងតែងតែមានទម្រង់ជាក់ស្ដែងជំនួយឲ្យមានមាននៅតំបន់ព្រំដែនបានទាន់ពេលក្រុមសេដ្ឋកិច្ចការពារប្រទេស915ជាអង្គភាពចំណោទទីបញ្ជាការយោធាខេត្តគៀនយ៉ាងឈរជើងលើភូមិសាស្ត្រឃុំពូមេស្រុកយ៉ាងខាន់ឃើញបាននៅភាពលំបាករបស់មីមីតំបន់ព្រំដែនក្រុមសេដ្ឋកិច្ចការពារប្រទេស915បានផ្សព្វផ្សាយចរន្តកម្មវិធីជំនួយការរុស្ស៊ីជាស្ដែងក្នុងនោះមានគម្រោងការចិញ្ចឹមគោរបស់ហៃហ្វឺជួយមីមីឬជាភាពក្រីក្រលំដងជីវភាពរស់នៅវាចង់នួយទេបងអញ្ចឹងឡាក៏ទឹកញៀនអំពីការចិញ្ចឹមសត្វគឺមានច្រើនគម្រោងការចិញ្ចឹមគោនៅភូមិសាស្ត្រស្រុកក្នុងនោះមានគម្រោងការចិញ្ចឹមគោរបស់ក្រុមសេដ្ឋកិច្ចការពារប្រទេស915និងធនធានគោរបស់សមាគមកាកបាទក្រហមខេត្តសំឡងរួមគម្រោងការចិញ្ចឹមគោរបស់ហៃហ្វឺបានផ្សព្វផ្សាយយ៉ាងល្អហើយគេភ្ញាក់រលឹកបានពួកគោទីនេះជាភូមិសាស្ត្រព្រំដែនបលាហើយពួយគោភិជារ៉ានបាននាំចូលមកពីកម្ពុជានោះគឺពួយគោមៀតតូចនិងក្រធំគម្រោងការចិញ្ចឹមគោរបស់ហៃហ្វឺបាននាំមកនៃការភ្ញាក់រលឹករបស់ប្រជាជនអំពីពូជអំពីរបៀបចិញ្ចឹមថ្មីក្រពីគម្រោងការហៃហ្វឺក្រុមសេដ្ឋកិច្ចការពារប្រទេស915នៅទាំងជំនួយមីមីច្រើនតម្រង់អភិវឌ្ឍសេដ្ឋកិច្ចទៀតដូចជាជំនួយគោមេ200ក្បាលគោឈ្មោលកាត់សៀន2ក្បាលឲ្យ100គ្រួសារក្រនៅក្បែរក្របង្កើត20ក្រុមចិញ្ចឹមសត្វនៅតាមឃុំព្រំដែនស្រុកយ៉ាងខណ្ឌចិញ្ចឹមគោតាមតម្រង់នេះសានជាក់ស្ដែងជួយបង្កើតលក្ខណៈសមរភាពឲ្យមីមីឈ្មោះដាល់បង្កើតបណ្ដាក្រុមសហការនិងសហការក្នុងអនាគតក្នុងភូមិបងបងខ្ញុំនឹងបះពូត្រូវច្រើនទាំងអស់ទី5ក្រុម2ក្រុមពីមុនអស់2ក្រុមទីបាន2ខែ2ឆ្នាំជាងមកក្រុម3ក្រុមក្រោយនឹងពីបានមួយឆ្នាំជាងឆ្នាំ3ក្រុមក្រោយក៏បានមានក្នុងក្រុមខ្លះបានកូន2 3ដែរហើយអញ្ចឹងវាធ្វើតាមដំណើរពីបងប្អូនអស់ខ្ញុំយើងបានបងប្អូនយើងឡូវកាជឿនលឿនច្រើនមកសំណានដែរឡូវអត់មាននៅខ្វះខាតដែរប៉ុន្តែខ្វះខាតដោយថានៅខ្វះការគិតខ្វះទុនទានអវ័យមួយហ្នឹងប៉ុន្តែនៅបំភ្លឺរៀនសូត្របងអូនរាល់ថ្ងៃសប្ងាយនឹងអាចកើតឡើងរួចអត់មានបងអូនណាដែលឆ្លាក់ចុះអត់រឿងនឹងគោលនយោបាយជំនួយកាងាររុស្ស៊ីកម្មវិធីជំនួយអំពីលំនៅឋានក៏បានអង្គភាពកងតោបទាំងឡាយឈើជើងលើភូមិសាស្ត្រព្រំដែនចាប់អរំខ្លាំងផងដែរតាំងពីឆ្នាំ2009មកដល់ពេលនេះទីបញ្ជាការកងតោបការពារព្រំដែនខេត្តគៀនយ៉ាងបានចលនាជំនួយសង់ផ្ទះមហាសាមគ្គីបាន30ខ្នងជួនមានមានក្រែកក្រក់នៅតំបន់ព្រំដែនលោកជំនាញជាគ្រូសាស្ត្រគោលនយោបាយលើភូមិសាស្ត្រអាស្រ័យប៉ុស្តិ៍ការពារព្រំដែនច្រកព្រំដែនអន្តរជាតិហាទៀងក្រក្រងឆ្នាំ2009គាត់បានកងតោបការពារព្រំដែនឧបត្ថម្ភ15លានដុំដើម្បីសង់ផ្ទះក្រោយពីមានផ្ទះសំរុំគ្រូសាស្ត្រគាត់បានប្រមូលផ្ដុំដាំដុះចិញ្ចឹមសត្វជីវភាពគ្រូសាស្ត្របានលំនឹងជាសន្សំសន្សំ
បើដោយវិញផងយើងបានជួយ15លានឲ្យបើសិនយើងធ្វើផ្ទះហ្នឹងវាបានតែតូចទេខ្ញុំអរគុណច្រើនណាស់បើដោយវិញផងហ្នឹងបានជួយធ្វើផ្ទះហ្នឹងឲ្យប្រជាជនហ្នឹងមិនមែនថាចំពោះខ្ញុំទេវាច្រើនគ្រូសាវាមាន4 10 20ផ្ទះ30ផ្ទះឯងមានទាំងអស់ប៉ុន្តែឲ្យស្មើភាពគ្នាអញ្ចឹងអត់មានចន់ចំអៀងថាគ្រូសាណាស់តាមរយៈការទូតការពារប្រទេសនិងការទូតប្រជាជនជាមួយកម្ពុជាកងកម្លាំងការពារព្រំដែនដាប់បាក់អាសយដ្ឋានជាច្រើនត្រូវការជំនួយគឺពលសសានុសិស្សក្រីក្ររបស់ប្រទេសកម្ពុជាឆ្នាំ2019ប៉ុស្តិ៍ការពារព្រំដែនច្រកព្រំដែនអន្តរជាតិហាទៀងបានទទួលទំនុកបំរុងដល់ចាប់កម្រិតវិទ្យាល័យឲ្យសសានុសិស្សកម្ពុជា2នាក់ពីកម្មវិធីជួនដំណើរប្អូនទៅសាលាប្អូនតាប់កន្ធាសាធនៈទី4កាសាលាបឋមសិក្សាភ្នំលក់ឃុំឫស្សីស្រុកខាងលិចស្រុកកំពង់ត្រាចខេត្តកំពតនៃព្រះរាជាណាចក្រកម្ពុជាមានជីវភាពគ្រួសារលំបាកបកការពីព្រំដែនច្រកព្រំដែនអន្តរជាតិហាទៀងបានទទួលឧបត្ថម្ភប្អូនកន្ធា500,000 ដងមួយខែនេះជាប្រភពលើកទឹកចិត្តយ៉ាងធំចំពោះគ្រួសារប្អូនហើយក៏ស្ដែងឡាដល់មនោសញ្ចេតនារបស់កងទ័ពវៀតណាមចំពោះប្រជាជនកម្ពុជាផងដែរខ្ញុំអរគុណដល់ពូពូដែលបានជួយលុយដល់ថវិកាដល់ខ្ញុំរាល់ខែឲ្យខ្ញុំរៀនសូត្រថ្ងៃក្រោយខ្ញុំនឹងខិតខំរៀនសូត្រឲ្យបានពូកែទៅឃើញទៅជួងជួងក៏បោទៅលិនណាទៅឃើញទៅជួងជួងក៏បោទៅលិនណាអនុវត្តតាមគោលការណ៍របស់ទីបញ្ជាការក្នុងកម្មវិធីជួនដំណើរប្អូនទៅសាលាក្នុងពេលកន្លងកងតាមការពារព្រំដែនគីយ៉ាងជំនួយប្អូនប្អូនបានបរិកັບនេះក្នុងនោះមាន10នាក់ជាប្រជាជនកម្ពុជាជំនួយប្អូនប្អូនពីថ្នាក់ទី1ដល់ចាប់ថ្នាក់ទី12ថវិកាគឺកម្មាភិបាល10ប្រាក់ខែរបស់ខ្លួនដើម្បីជំនួយម្នាក់500,000ដងមួយខែឆ្លងតាមការស្វែងយល់សំណងរួមរដ្ឋអំណាចភូមិភាគក៏ដូចជាគ្រួសារប្អូនប្អូនបានគាំទ្រកម្មវិធីនេះយ៉ាងខ្លាំងនេះជាអំណោយដើម្បីប្អូនឈានចូលសាលាមហាវិទ្យាល័យក៏ដូចជាវិទ្យាល័យចំខ្ពស់លើទូទាំងប្រទេសយ៉ាងខាងជាស្រុកក្រៅរបស់ខេត្តគិញយ៉ាងសប្ដាហ៍ស្រុកព្រំដែននេះនៅតែជាស្រុកក្រៅមួយគត់របស់ខេត្តដោយមានទាំងអស់5ឃុំជាឃុំ135ជីវភាពរស់នៅរបស់ពលរដ្ឋជួបការលំបាកយ៉ាងខ្លាំងជាជាងនៅភូមិសាស្ត្រស្រុកយ៉ាងខាងគឺមាន3ប៉ោះការពារព្រំដែនឬមានប៉ោះភូមិប៉ោះយិនឌីវនិងប៉ោះយ៉ាងខាងក្នុងពេលកន្លងអង្គភាពទាំងឡាយនេះបានជំរុញមកអនុវត្តច្រើនកម្មវិធីជំនួយចិត្តស្ដែងឲ្យមានយីងលោកតាងវិញយ៉ាងហៀងឆ្នាំនេះអាយុ92ឆ្នាំរស់នៅនឹងប្រពន្ធឆ្នាំនេះមានអាយុ85ឆ្នាំហើយរៀងរាល់ថ្ងៃលោកជាទៅស៊ីឈ្នួលធ្វើស្មៅរកប្រាក់ចាយវាក្នុងគ្រួសារឆ្នាំ2018កងតោការពារព្រំដែនបានជំរុញអង្ការឲ្យលោកជាលោកតាមួយខែ10គីឡូក្រាមពីកម្មវិធីខាបអង្កមេតាធัวយុទ្ធជនពេទ្យយុធាចំណុះប៉ុស្តិ៍ការពារព្រំដែនភូមិក៏តែងតែចុះឡើងសួរសុខទុក្ខពិនិត្យសុខភាពនិងចែកថ្នាំជូនលោកតាលោកជាផងដែរតែអញ្ញាមគង់ញឹបដល់ចូលបាំងទៅបងប្អូននៅទីនេះក៏ជួយទំនុកបំរុងអង្គការឲ្យខ្ញុំរកខែហើយចូលមកទីនេះជួយផ្ទាល់ចុះមិនបាច់ឡើងទៅប៉ុស្តិ៍យកទេខ្ញុំឡើងទៅដៃដួលចុះមិនអង្គគាត់លីលីទេ
គ្រួសារលោកយាយភិក្ខុជាគ្រួសារកូនយោបាយលោកយាយជាម្ដាយរបស់យុទ្ធជនពលីទៀងថនបានពលីជីវិតក្នុងសង្គ្រាមការពារព្រំដែននិរដីរបស់មាតុភូមិឆ្នាំ2018ទីបញ្ជាការកងតការពារព្រំដែនខេត្តបានជំនួយសាងផ្ទះថ្មីនេះជួនអ្នកម្ដាយឲ្យទំនុកបំរុងអ្នកម្ដាយអស់មួយជីវិតដល់ប្រាក់ឧបត្ថម្ភមួយខែ1លានដងគឺហ្វាក់ដងហោចើចាំបាក់បណ្ដាសកម្មភាពជំនួយមានមីផ្នែកក្រលភូមិសាស្ត្រមានអត្តនិកយ៉ាងធំធេងប្រពន្ធមិសាបោការពីប្រំដែនភូមិមានដល់ទៅជាង 60% ជាគុណសាស្ត្រខ្មែរជីវភាពរស់នៅរបស់មីមីដូចជាការលំបាកខ្លាំងហើយនេះអង្គភាពបានជំនួយឲ្យកូនចាស់ខ្មែរមនុស្សចាស់អនាថាម្ដាយយុទ្ធជនពលីជាជនជាតិខ្មែរឆ្លងតាមការជំនួយនេះគឺមានមានសែនត្រេកអរហើយសកម្មចូលរួមបណ្ដាសកម្មភាពសង្គមឲ្យព្រំដែនក៏ដូចជារដ្ឋអំណាចធ្វើមិភាកផងដែរកម្មវិធីបកជនទទួលបន្ទុកគ្រួសារជាគោលការណ៍ថ្មីដែលបកការពីព្រំដែនអនុវត្តក្នុងឆ្នាំ2018ផ្ដើមពីនោះបកជនម្នាក់ម្នាក់ក្នុងប៉ុស្តិ៍នឹងទទួលបន្ទុកគ្រួសារទាំងឡាយដើម្បីក្តាប់នៅបំណងប្រាថ្នារបស់មីមីងក៏ដូចជាការលំបាកខ្វះខាតទាំងឡាយក្នុងជីវភាពរស់នៅសម្ដៅជំនួយឲ្យបានទាន់ពេលពញាក់នៅឆន្ទៈកម្លាំងចិត្តរបស់មីមីងដើម្បីឈានឡើងរកជាភាពក្រីក្របើដកវិញផងគេទៅក៏តាមការពីប្រំដែនចូលឡើងដើម្បីគិតគូរជីវភាពរស់នៅឲ្យមានមីនៅភូមិថ្មីដើម្បីដោះស្រាយបានតាន់ពេលឲ្យភូមិភាគនៅទីនេះអំពីជីវភាពរស់នៅរបស់ប្រជាជនគឺដោះស្រាយឲ្យគ្រួសារគោលនយោបាយមួយចំនួនទី2ប៉ោះបាយចំនួនឲ្យសិស្សានុសិស្សក្រកងតោការពារប្រដែននៅមានមីនៅទីនេះសាមគ្គីគ្នាល្អផ្សារភ្ជាប់គ្នាយ៉ាងស្អិតល្មួតប្រជាជននៅទីនេះពេញចិត្តខ្លាំងណាស់ជួយខត់ទីទៅឃើញគេជីថៃគួរដាងនឹងបងបងអស់គឺអនុវត្តសារាចររបស់បកភិយកំតោការពីព្រំដែនស្ដីអំពីការចាត់ចែងបកជនទទួលបន្ទុកគ្រួសារទាំងឡាយនោះជាគោលការណ៍យ៉ាងចាំបាច់និងចេះស្ដែងត្រឹមត្រូវតាមស្ថានភាពជាក់ស្ដែងក្នុងភារកិច្ចការពីសិទ្ធិអធិបតេយ្យភាពសន្តិសុខព្រំដែនជាតិនៅទីនេះកងតោការពារព្រំដែនគៀនយ៉ាងក៏បានអនុវត្តតាមសារាចារ្យនោះដែរចាត់ឲ្យកម្មាភិបាលទទួលបន្ទុកនិងបញ្ជូនកម្មាភិបាល381នាក់ចាត់ទៅតាមភូមិសាស្ត្រដើម្បីគ្រប់គ្រង1757គ្រួសារពេលផ្សព្វផ្សាយដំបូងតកភិរដ្ឋអំណាចភូមិភាគក៏ដូចជាប្រជាជនព្រមព្រៀងគាំទ្រយ៉ាងខ្លាំងគង់យ៉ាងរហូតជិតដំទិនឧងហោរួមនឹងការជំនួយក្នុងការងារសន្តិសុខសង្គមនៅលើភូមិសាស្ត្រឈើជើងកងតោការពារព្រំដែនតែងតែពង្រីកនូវភារកិច្ចរបស់ខ្លួនចំពោះប្រជាជនពេលប៉ះគ្រោះធម្មជាតិនិងទឹកជំនន់បណ្ដាលបណ្ដាលព្រមទាំងបងបងនៅទាំងជំនួយធ្វើដងផ្លូវជនបទក្នុងឃុំទៀបផាងនេះជាការងារជាក់ស្ដែងជួយឲ្យបងប្អូនទៅរៀនបានងាយស្រួលជាងក្នុងរដូវភ្លៀងជួរហើយlàm cái đường thì nó ngay thì cũng ឃើញធ្វើផ្លូវក៏បាត់ដីរបស់មីមីដែរប៉ុន្តែវាងាយស្រួលឲ្យថ្ងៃក្រោយមានផ្លូវយានជំនិះទៅមកបានស្រួលទី2ធានាបានសន្តិសុខសម្រាប់ភ្នាប់នៅទីនេះទៀតផងខ្ញុំមានដីកន្លែងនេះដល់តាមថ្នោតខាងណោះខ្ញុំមានសង់ខ្ទមចិញ្ចឹមសត្វដាំដុះរស់ស៊ីនៅទីនេះបានងាយស្រួលជាងខាងក្រោយមានផ្លូវទឹកខាងលើមានផ្លូវថ្នល់គឺងាយស្រួលជាងមុនច្រើន
រួមនឹងការអភិវឌ្ឍបណ្ដាកម្មវិធីជំនួយកសាងជនបទថ្មីកងទ័ពការពារព្រំដែនខេត្តគិនយ៉ាងនៅទាំងសហការនិងសមាគមសហព័ន្ធនារីខេត្តបំផុសកម្មវិធីរួមដំណើរដេញនារីព្រំដែនទៀតផងកន្លងពីជាង1ឆ្នាំអភិវឌ្ឍកម្មវិធីបានជួនផ្ទះ4ខ្នងដែលមានតម្លៃ120លានដុំជួនអាហាររូបករឲ្យសក្ការមានតម្លៃ40លានដុំកាលឆ្នាំ2019ទីបញ្ជាការកងកោការពារព្រំដែនខេត្តគិនយ៉ាងនិងជំនួយផ្ទះ12ខ្នងដែលមានតម្លៃ360លានដុំដើម្បីជួយឲ្យបងប្អូននារីនៅតាមឃុំជួបការលំបាកខ្លាំងនៅតំបន់ព្រំដែនខ្ញុំតាមកម្មវិធីបណ្ដាសកម្មភាពជាផ្នែកច្បាមជាប់នឹងតម្រូវការជាផ្នែករបស់នារីកុមារនៃភូមិភាគទាំងឡាយរបស់ស្រុកព្រំដែនដោយច្រើនសកម្មភាពជំនួយដូចជាជំនួយផ្ទះការងាររស់ស៊ីកែលម្អលក្ខណៈរស់នៅក្នុងនោះក៏ជំនួយឲ្យបងប្អូននារីពង្រីកថែមអំពីអភិវឌ្ឍសេដ្ឋកិច្ចគ្រួសារជំនួយបងប្អូនអភិវឌ្ឍផ្នែករបស់ប្រពៃណីនៅភូមិភាគបងស្រីធីហឹងជាគ្រួសារមួយក្នុងចំណោម5គ្រួសារទទួលបានតម្រក់រុស្ស៊ីដែលមានតម្លៃ20លានដុំអាស្រ័យកម្មវិធីជំនួយលក្ខណៈគ្រួសារជួបការលំបាកយ៉ាងខ្លាំងការងារធ្វើស្រែលើផ្ទៃដីដីកម្មរបស់គ្រួសារត្រូវបាត់ផលជាបន្តបន្ទាប់ម្ល៉េះហើយភូមិភាគបានជំនួយជួយឲ្យគាត់មានកម្លាំងចិត្តថែដើម្បីរួចចាកភាពក្រីក្រយើងចាំកោចាំអីចឹងទិញលោកគេហៅចាឲ្យយើងជួយទិញយកទៅទិញកោចាំបាទធ្វើឆៅក៏ខាតពេកចាហើយចាំកោហ្នឹងប៉ុន្តែដល់3ឆ្នាំនោះមិនទីយូរដើម្បីឲ្យយ៉ាងធំមិននៃជាស្រុកក្ររបស់ខែគឺសែនត្រូវការជាងទៀតនៅការរួបរួមកម្លាំងពីបណ្ដាអង្គភាពកងកម្លាំងប្រដាប់អាវុធដែលជួយជាលើភូមិសាស្ត្រទាំងវើជាស្ដែងទាំងឡាយនោះកាន់តែបំពួនថែមនៅរូបភាពរបស់កងទ័ពអំហោក្នុងទឹកចិត្តប្រជាជនស័ក្តិសមជាទីបង្អែកតរឹងមាំនិងទទួលបានការស្រឡាញ់រាប់អានជ្រាលជ្រៅរបស់ប្រជាជនតាមពីការចាប់អរំរបស់ទីបញ្ជាការកងទ័ពយោធានិងកងទ័ពការពារព្រំដែនខេត្តគៀងយ៉ាងចំពោះមានីនៅតំបន់ព្រំដែនបានរួមចំណាយពង្រឹងនៅទំនុកចិត្តរបស់មានីចំពោះបករដ្ឋជាមូលដ្ឋានបង្កើននៅភ្លុងមហាសាមគ្គីទូទាំងប្រជាជនកសាងយុទ្ធវិធីក្នុងដួងចិត្តប្រជាជនកាន់តែខ្ជាប់ខ្ជួនជាងThank you.
Stop.